ស្ដាប់រឿងនិទានខ្មែរដ៏ជក់ចិត្តរឿងនារីកំសត់ជួបត្រីចម្លែករឿងនេះនិទានអំពីជីវិតក្មេងស្រីឈ្មោះមាលីដែលរស់នៅជាមួយម្ដាយចុងចិត្តអាក្រក់និងការជួបជាមួយត្រីមាសមុនអាគមនៅមាត់បឹងតើវាសនារបស់មាលីនិងត្រីមាសនឹងទៅជាយ៉ាងណានៅពេលម្ដាយចុងចាប់ផ្ដើមដឹងអត្ថាកំបាំងនេះសូមតាមដានទស្សនាភាគទី1និងទី2ដូចតទៅកាលពីព្រេងនាយមានក្មេងស្រីម្នាក់ឈ្មោះម៉ាលីរស់នៅភូមិដាច់ស្រយាលមួយក្បែរជើងភ្នំដ៏ខ្ពស់ត្រដែតម៉ាលីជាក្មេងស្រីកំព្រាម្ដាយតាំងពីតូចហើយរស់នៅជាមួយឪពុកនិងម្ដាយចុងដែលចិត្តអាក្រក់បំផុតរៀងរាល់ថ្ងៃនាងត្រូវធ្វើការធ្ងន់ចាប់តាំងពីព្រលឹមស្រាងរហូតដល់យប់ជ្រៅមិនដែលបានសម្រាកស្រួលឡើយទោះបីជាការងារលំបាកនិងការស្ដីបន្ទោសយ៉ាងណាក៏ដោយក៏ម៉ាលីមិនដែលរអ៊ូទាំឬតវ៉ាសូម្បីតែមួយម៉ាត់នាងតែងតែរក្សាទឹកមុខស្រទន់និងមានចិត្តសប្បុរសចំពោះសត្វលោកទាំងពួងដែលធ្វើឲ្យអ្នកភូមិគ្រប់គ្នាស្រឡាញ់អាណិតនាងជាពន់ពេកថ្ងៃមួយម្ដាយចុងចិត្តខ្មៅបានបង្កប់ឲ្យម៉ាលីទៅរកត្រីនៅបឹងជ្រៅខាងក្រោយភូមិដើម្បីយកមកធ្វើម្ហូបលៀងភ្ញៀវកិត្តិយសរបស់គាត់នាងកាន់អង្រិតនិងកញ្ច្រែងដែលធ្លុះថ្លាយដើរទៅកាន់មាត់បឹងដោយទឹកមុខស្រពោននិងក្តីបារម្ភក្នុងចិត្តម៉ាលីដើររកត្រីពេញមួយព្រឹកក្រោមពន្លឺថ្ងៃដ៏ក្តៅហែងប៉ុន្តែចម្លែកណាស់នាងមិនអាចរកបានត្រីសូម្បីតែមួយក្បាលទូចឡើយនាងអង្គុយចុះនៅលើផ្ទាំងថ្មមាត់ទឹកទាំងដំណក់ទឹកភ្លៀកដ៏យូរចត់ហ៊ូស្រក់រហាមស្រក់ឲ្យផែនថ្ពាល់ព្រោះដឹងច្បាស់ថាប្រសិនបើត្រឡប់ទៅផ្ទះវិញដោយដៃទទេនាងនឹងត្រូវម្ដាយចុងវាយដុំតារុណកម្មនិងបង្អត់បាយមិនខានឡើយសំឡេងយំខ្សឹកខ្សួលដ៏កំសិតរបស់នាងបានលាន់ឮរំពងពេញផ្ទៃទឹកដ៏ស្ងប់ស្ងាត់នាពេលថ្ងៃត្រង់នោះខណៈពេលដែលនាងកំពុងអស់សង្ឃឹមស្រាប់តែផ្ទៃទឹកដែលធ្លាប់តែស្ងប់ដូចកញ្ចក់ក៏ចាប់ផ្ដើមមានរលកខ្ពស់ៗពណ៌មាសយ៉ាងចម្លែកអស្ចារ្យភ្លាមនោះមានត្រីមួយក្បាលមានស្រកាពណ៌មាសចែងចាំងដោយត្បូងមានតម្លៃហែលមកជិតមាត់ច្រាំងដែលម៉ាលីកំពុងអង្គុយត្រីនោះមិនមានភាពភ័យខ្លាចចំពោះមនុស្សឡើយវាបែរជាងើបក្បាលឡើងលើផ្ទៃទឹកហើយនិយាយទៅកាន់ម៉ាលីដោយសំឡេងស្រទន់និងពោរពេញដោយមេត្តាថាម្នាវនាងក្រមុំដ៏ល្អអើយកុំយំអីតើមានរឿងអ្វីកើតឡើងបានជានាងមករកត្រីទាំងទឹកភ្លៀកអួរដាក់មើលបែបនេះម៉ាលីភ្ញាក់ព្រឺតនាងស្ទើរតែមិនជឿនឹងភ្នែកខ្លួនឯងព្រោះមិនដែលឃើញត្រីមានសម្បូរស្អាតអស្ចារ្យនិងអាចនិយាយភាសាមនុស្សបានយ៉ាងច្បាស់បែបនេះឡើយនាងឆ្លើយទាំងអួរដាក់មើលទៅកាន់ត្រីចម្លែកនោះថាលោកត្រីមាសអើយម្ដាយចុងរបស់ខ្ញុំបង្កប់ឲ្យខ្ញុំមករកត្រីឲ្យបានច្រើនបើខ្ញុំរកមិនបានទេគាត់នឹងវាយធ្វើបាបខ្ញុំមិនខានឡើយត្រីចម្លែកនោះរវិកន្ទុយយ៉ាងស្រស់ស្អាតបង្កើតជាពន្លឺព្រិចឬពលដ៏ចិត្តសប្បុរសថាកុំបារម្ភអីនាងក្រមុំទឹកចិត្តដ៏បរិសុទ្ធនិងភាពអត់ធន់របស់នាងបានធ្វើឲ្យខ្ញុំរំភើបចិត្តជាខាងចុះលើកន្ត្រៃរបស់នាងមកជិតមាត់ទឹកនេះចុះខ្ញុំនឹងជួយនាងឲ្យរួចផុតពីទុក្ខកង្វល់នាពេលនេះភ្លាមនោះត្រីមាសក៏ផ្លុំពពុះទឹកចេញពីមាត់ស្រាប់តែត្រីទួយជាច្រើនបានលោតចុកនឹងកន្ត្រៃរបស់ម៉ាលីយ៉ាងច្រើនសន្ធឹកសន្ធាប់ហួសពីការស្មានរបស់នាងម៉ាលីត្រេកអរជាខ្លាំងរហូតភ្លេចអស់នៅទុក្ខសោកទាំងពួងនាងលើកដៃសំពះអរគុណត្រីមាសនោះមិនដាច់ពីមាត់ឡើយមុននឹងហែសិងទៅកាន់ជម្រៅទុកវិញត្រីមាសបានប្រាប់ម៉ាលីនៅអត្ថកំបាំងមួយថារាល់ពេលដែលមានទុក្ខលំបាករកភ្លឺចេញមិនឃើញចូលនាងមកកាន់មាត់បឹងនេះហើយច្រៀងបទចម្រៀងនៅចេញពីបេះដូងដ៏ស្មោះត្រង់នោះខ្ញុំនឹងបង្ហាញខ្លួនជួយយូរជានិច្ចចាប់តាំងពីថ្ងៃនោះមកម៉ាលីនិងត្រីមាសបានក្លាយជាមិត្តភក្តិដ៏ជិតស្និទ្ធនឹងគ្នារៀងរាល់ល្ងាចបន្ទាប់ពីសម្រាកពីការងារដ៏ហត់នឿយនាងតែងតែលួចមកមាត់បឹងដើម្បីសន្ទនានិងចែករំលែករឿងរ៉ាវក្នុងចិត្តប្រាប់ទៅត្រីចម្លែកមកយ៉ាងមានក្តីសុខបំផុតទោះជាយ៉ាងណាសេចក្តីសុខតូចតាចរបស់ម៉ាលីមិនបានស៊ើបស្ទែងយូរប៉ុន្មានឡើយម្ដាយចុងដែលពោពេញដោយភាពច្នៃឆ្នាននាងនឹងចិត្តលោភលន់បានចាប់ដាប់សង្ស័យនៅពេលឃើញម៉ាលីមានទីមុខស្រស់បំរុងខុសពីធម្មតានាងតែងតែលួចធ្វើដំណើរទៅមាត់បឹងជារៀងរាល់ផ្លែងមិនដែលខាននាងបានតាមដានម៉ាលីដោយលួចលៀសពីក្រោយកំពស់ព្រៃហើយបានឃើញសកម្មភាពដ៏ស្និទ្ធស្នាលរបស់ម៉ាលីនិងត្រីមាសដ៏អស្ចារ្យនោះភ្នែករបស់ស្រីចិត្តអាក្រក់នោះឡើងក្រហមងាំងដោយភាពលោភលន់និងមានគំនុំមហិមាគាត់គិតខ្លួនចិត្តដោយពិសពល់ថាត្រីនោះពិតជាមានតម្លៃមហាសាលណាស់បើអញចាប់វាបានយកទៅលាស់នោះឯងនឹងក្លាយជាអ្នកមានទ្រព្យសម្បត្តិស្តុកស្ដម្ភមិនខានឡើយល្ងាចថ្ងៃដដែលនោះនៅពេលដែលម៉ាលីត្រឡប់ទៅផ្ទះវិញដោយមិនដឹងខ្លួនម្ដាយចុងបានរៀបចំផែនការយ៉ាងសម្ងាត់និងសាហាវខុសខើដើម្បីកម្ចាត់ត្រីមាសដែលជាបង្អែកតែមួយគត់របស់ម៉ាលីគាត់បានហៅកូនស្រីបង្កើតរមាត់មុនមកសម្រាប់ពីឡាបិតគេនេះដោយមានបំណងព្រឹសសម្លេងធំមួយមកហូរយកត្រីមាសនោះនៅព្រលឹមស្អែកខណៈដែលម៉ាលីមិននៅម៉ាលីដែលមិនដឹងខ្លួនថាមានគ្រោះថ្នាក់ដ៏ធំធេងកំពុងយាយីមិត្តសម្លាញ់ក៏ជួយដេកលោកទាំងញញឹមដោយក្តីសង្ឃឹមថាជីវិតរបស់នាងនឹងមានពលឺថ្មីដ៏ស្រស់បំព្រងប៉ុន្តែភាពស្ងប់ស្ងាត់និរាធិនោះគ្រាន់តែជាការចាប់ផ្ដើមនៃភៀវសង្ឃរាដ៏ធំមួយដែលនឹងផ្លាស់ប្ដូរវាសនារបស់នាងនិងត្រីមាសឲ្យជួបនូវរឿងរ៉ាវនឹកស្មានមិនដល់ជារៀងរហូតភ្ញូសង្ខារាដែលត្រូវបានគេព្រមានទុកនោះបានចាប់ដើមបកឡើងយ៉ាងសាហាវនៅព្រឹកព្រលឹមស្រាងខណៈដែលម៉ាលីត្រូវបានម្ដាយចុងប្រើល្បិចបង្ខំឲ្យនាងទៅបេះបន្លែនិងរអកនៅឯជើងភ្នំដ៏សែនឆ្ងាយបំផុតកាលបើឃើញម៉ាលីដើរចេញទៅផុតភ្នែកស្ត្រីចិត្តអាក្រក់និងកូនស្រីបង្កើនល្បឿនយ៉ាងប្រញាប់ប្រញាល់កាន់សំណាញ់ធំមួយសម្ដៅទៅកាន់ត្រពាំងដែលត្រីមាសរស់នៅពួកគេបានបោះសំណាញ់គ្រប់ពីលើផ្ទៃទឹកយ៉ាងស្ងៀមស្ងាត់បំផុតដើម្បីកុំឲ្យត្រីមាសដឹងខ្លួនត្រីមាសដែលកំពុងរងចាំជួបម៉ាលីដែលក្តីនឹករលឹក
มันบานดังครูนหาครูกายดอชีวิตกำปงหมกดอลอยวีตรือบ้านจวบขนมกระลาสำนังดอมมอมห้ายตรือบ้านมาได้จงเตียงลางหมกเลือโกกจังดงหามยุบยัวหนึ่งกาชื่อจับจีคลังพวกกี้ต่างปีเนี่ยบ้านสายสบายอย่างสหาวคัวเขารุ่ยก็นอมเนียประเลียยกซักทรีเมียหมกทุยจีมโหบอย่างฉงันพิซาโดยบรรเซาตุกแต่สระกาปัวเมียหนึ่งจะได้ตรึกเกบอสเจ้าในกำนัวสำรามครอยประเทศบายเนื้อเปียรเสียวเตียบก้าวได้มาลีตลับหมกปีปรีวิ่งแต่งออกกำลังเนียงบันรถตะการมอตระเปียงเผียวเคลียมดังใบโยบายตะอ่อยมิดสำลังปันไตตูใบจีเนียงคอมสแลกไฮเมียเมียโจมกสีใบมาลีอย่างนาก็ด้อยก็เมียนแต่เพียบสกบสกัดตลับมกวิ่งสรับตายพเนกระบาเนียงบานประแตะเคยสระกาเมียดอกพลีทลาแดดเทียกเรียบายกับใบหมดตึกหนึ่งสนามเชียมในเนื้อดิดจวบเลือดสมัยมาลีดึงเพลียมท่าเมียนเรื่องอักเกาะกาดล้างเนียงบานตำแยกจานใบโจหายุ่มเสาบอกคลวงระหดสันหลบบัดสมาระไดเนติโนขนมดมเนกดอแสนเสาสังเรงวิญญาณตรีเมียบานหมกชูบเนียงขนมศพแบกห้อยบานขซึบรับโดยกระไดอนัตถามาลีสำลังกลมยมไอชีวิตมีนเก่ามีนสลับโจแองเตอร์ประโมชังระบอกขนมได้เก็บบาเจ้ามกุบในกระแบระบองประชาโจวีหนึ่งคลายเชื่อบงอากทำไมสำหรับแองมาลีพยักลางแต่งตึกพเนกจูกทะโปลเนียงบานทัวตามกาประดำพญานุยางขจอบขจูนบังพดเนียงบานดาเรชอังตรีเมียมาดองมวยมกุบรวยสรุยตึกโดยตึกพเนกชื่อเรียงรอทั้งไงอาชาริยเหตุบานขาดล้านตรังกันไหลเดเนียงกุบฉังนุก็บานโดเจงจะดามพกาเมียดออาชามวยได้เมียนพกาปัวเมียแจงจังโคพิพกาธรรมดาหนึ่งมีนคลื่นกระโอบสายผายเป้งภูมิทานกลืนกระโอบหนึ่งปนลือโดยจำไหลนี้บันลือตะดอกเพรียเรียชหารเตยระบอบเพรียอ่องมาจ้าได้ของปุงเยียงกระสาในตอมวันนุเพรียอ่องบันเยียงหมักดอกประเทศมาลีหายบันเคยสำรอดดอกโพพองระบอบเนียงได้ของปุงไทยตอมดามพกานุทุ่งบานพิจิเยี่ยมแบบพกาเมียบันไตขมีหนังนามนาอายแบะบานไล่สมใบแต่มาได้จงนังโกนสรีกดได้คอมแปลงเตียงอย่างหน้าก็มันเจนได้ลุทราไตมาลีมนากุดตืบกานุเทเลมคนใดโดยไอกายเพรียอ่องมาจาบันซอบเพรียเตหนึ่งมาลีอย่างครั้งให้ครอยปีบันดึงปีตุกเวทเนียแดเนียงบันฉลองกัด17ดอสมอตรองระบาเนียงตรงกับบันสำเร็จเพรียเตเรียบอภิเษกจมวยมาลีหนึ่งน้อมเนียงกระโรหนึ่งครงเวียงประกอบโดยสกดีสุขหนึ่งกิตโยชีอากะมเหไซจำในอายมาได้จงหนึ่งโกนสรีเจ็ดอัครบหรือบันดักตนกรรมไอถวยการเงียทุนบ่มพดดังใบซองบาปกรรมได้ทิวเกบันถวยเลยสัตว์โลกหนึ่งมนุษย์โลตรองชีวิตได้ทรอบแต่จูจอดหนึ่งงเงินสนสุงระบามาลีก็บานเปรจิสรอบบำปรุงหนึ่งโปเป่งโดยปุนลือทำไมดอรงเรืองจีเรียงระหดเมาด้วยแดตรีเมียบันสัญญาตุกเนรัตรีจุงกร้อยโนแมน